ខ្ញុំសូមអាចចូលបន្ទប់ទឹកពីបានទេចូលបន្ទប់ទឹកអឺអូខេខ្ញុំជូនទៅតែចាស់កំរិលសុំជប់ទៅទឹកអីណាតាមការពិតចង់ស៊ីពងទាកូនគេដឹងទុកចិនបាននេះ